បសួរអ្នកនរគ្នាថ្ងៃនេះតែយើងនឹងទៅសួរមិត្តភក្តិរបស់ខ្ញុំដែលគាត់មកពីសម័យសញ្ញាខ្ញុំទៅសួរថាគាត់នឹងជាតិអីគេតោះជួបគាត់តាឈ្មោះអីគេ ឈ្មោះមួយឆេង ជាតិដើមភាគតិចអីគេ ទំពួន ទំពួន សួស្តីចា ឈ្មោះអីគេ ឈ្មោះអឺពុទ្ធរឡាម ពុទ្ធរឡាមហើយជនជាតិដើមភាគតិចអីគេ ដើមភាគតិចទំពួន អឺទំពួនមានពីរអីដីបង បាទស្ដីចាយ អឺបាយជនជាតិដើមភាគតិចអីគេ ទំពួនចាយ អឺទំពួនមាន3ហើយបាយជនជាតិដើមភាគតិចអីគេ លី ខ្ញុំជនជាតិដើម លីអីនេះមក ទំពួនមាន បាទឯកា ទំពួននេះអីដែរ បាទ បាយជួយគេ ឈ្មោះសំរៀប សំរៀបអឺជនជាតិដើមភាគតិចអីគេ អត់ទេអត់សៀមទេសុំដែរ គេនេះគេសំរៀបអឺបាយជនជាតិដើមភាគតិចអីគេ ក្រឹង ក្រឹងអូខេក្រឹងបានមួយអីសួស្ដី បាទបាទ ឈ្មោះអីគេ លីលី លីមែនញ៉ាលីមែន ហ្នឹងហើយគេចាយ អឺបាយជនជាតិដើមភាគតិចអីគេ ទៅជាតិចរាយ ជនជាតិដើមតិចចរាយ ហ្នឹងហ្នឹង អូខេ មើលមើលតែ ជនជាតិចរាយបានមួយខ្ញុំខ្ញុំទៀតពីរអីចាស្ដីអូន ស្ដីបង អឺអនឯងជនជាតិដើមភាគតិចអីគេ ជនជាតិដើមភាគតិចចរាយ ចរាយហើយឈ្មោះអីគេដែរ ខ្ញុំឈ្មោះរមាមស្រីណេ បាទបងសួស្តីបង អឺអនឯងឈ្មោះអីគេដែរ ខ្ញុំឈ្មោះសារ៉េតបង សារ៉េតហើយជនជាតិដើមភាគតិចអីគេ ជនជាតិដើមភាគតិចទំពួន ទំពួនមិនមែនទំពួនដូចជាបាន5នេះអីអឺឈ្មោះអីគេដែរ ឈ្មោះរមាំចិន្តា ប្រហែលចិន្តាជនជាតិដើមភាគតិចអីគេ អឺជនជាតិដើមភាគតិចចរា ចរាយចរាយបាន5នេះអី4អ្នកទាំងយូរ